ខ្ញុំរស់នៅរាល់ថ្ងៃហ្នឹងនៅភូមិផ្នែកកោះឃុំចក្រាវស្រុកលៀមអៀខេត្តកំពង់ឆ្នាំង បាទឈ្មោះដែរបងណោះ ឈ្មោះហ៊ីមឡេ អាយុប៉ុន្មានហើយបង អាយុ52ហើយខ្ញុំមុនដបងវាឈឺរៀងស្ពឹកដៃស្ពឹកជើងអញ្ចឹងណា បាទ ដល់ឡាមុនដបងខ្ញុំអត់ជាគេទេខ្ញុំចាក់ទៅថ្នាំពេទ្យយើងហ្នឹងអញ្ចឹងណា បាទ ឈឺមុនដបងចាក់ថ្នាំពេទ្យខ្ញុំចាក់អស់ច្រើនដែរមិនមែនហ្នឹងទៅពេទ្យណាដូចថាពេទ្យកាឡម៉ែតពេទ្យនេះហ្នឹងឲ្យនិយាយចំទៅចុះបើខ្ញុំទៅមែនណា បាទបាទបាទ ពេទ្យខេត្តយើងកំពង់ឆ្នាំងអីហ្នឹងខ្ញុំទៅឆ្អែតឆ្អន់អស់ហើយពី បាទ រយៈ2ឆ្នាំ បាទ គេថារោគខ្ញុំកាកាពះពវៀនកាពះពវៀនទៅ បាទ តាណាក៏គេថាតែអញ្ចឹង បាទ ព្រោះអីកាពះពវៀនរួចខ្ញុំមើល ជើង ពឹកដៃពឹកជើងនឹងរៀងឆ្អល់ឆ្អល់អញ្ចឹងទៅ បាទ រៀងដូចថាវិលមុខអីរៀងឈឺយើងដេកក៏មិនសូវបានអញ្ចឹងណា បាទ ដេកទៅរៀងដេកទៅភ្ញាក់ភ្ញាក់អញ្ចឹងទៅយើង បាទ ហូបចំណីអីអញ្ចឹងទៅរៀងឆ្អល់ឆ្អល់រៀងដូចចង់ក្អួតអីវិញអញ្ចឹងណា បាទបាទបាទ យើងហូបអីអត់បានអញ្ចឹងខ្ញុំដល់អាសាមុនដបងអញ្ចឹងទៅរៀងភ័យខ្លួនឯងដែររៀងក្តៅរៀងចេញមកក្តៅ បាទ ក្តៅក្នុងខ្លួនខ្ញុំអូយផ្ទះអន្តែងអញ្ចឹងណាអូយអាមិនទេអាលេបថ្នាំហ្នឹងហើយរៀងផ្ទះអន្តែងអារៀងក្តៅរៀងអីម៉េះបានតែមួយទឹកច្រើនអញ្ចឹងទៅខ្ញុំទេទៅគាត់ឲ្យលេខទូរស័ព្ទ បាទ ខ្ញុំទេទៅគាត់ថាអាអូនអូនបងលេបថ្នាំហ្នឹងហើយរួចរៀងក្តៅរៀងផ្ទះអន្តែងយ៉ាងម៉េចទេ បាទ គាត់ថាអាហ្នឹងត្រូវតា ណា ត្រូវហើយមីងអើយអញ្ចឹងណាដល់ត្រូវហើយអត់ជាគាត់ទៀតណាត្រូវហើយហ្នឹងលាបទៅរៀងគ្រាន់បើហើយបាន3ដងលាបហ្នឹងណារៀងវាវាធ្វើទុកតែ3ថ្ងៃមុនទេ បាទបាទ ធ្វើទុកដល់ឡាអញ្ចឹងទៅមកបន្ទាប់បន្ទាប់ថ្ងៃមកបន្ទាប់មកទៀតថារៀងដេកអីវិញរៀងលែងក្តៅលែងឈឺអីតាមកលៈតាមអីហ្នឹងដៃយើងជើងយើងរៀងស្ពឹករៀងអីហ្នឹងរៀងបាត់ទៅណាអត់មាន បាទ ឃើញស្ពឹកទៀតអីអញ្ចឹងណា បាទ ខ្ញុំកាលនោះឈឺតាំងពីបាត់ជើងមកក្បាលជើងមកធ្វើឈឺឈឺដើរអត់បានហ្នឹងហើយ ចាក់មកដល់ពីបាត់ជើងចាក់មកដល់ក្បាល ឈឺ ហ្មង ហ្នឹងហើយហួច បាទ ជើងហ្នឹងអង្គុយអីឈរចឹងអីអង្គុយអីចឹងអត់បានទេវាវាជ្រាវជ្រាវជ្រាវមកមិនទេ បាទ ដូចវាខ្ញាំខ្ញាំមកចឹងណា បាទបាទបាទ ចាហួចដល់ខ្ញុំបានប្រើក្របថ្នាំហ្នឹងទៅអត់ចឹងទេគេ បាទ បានហ្នឹងហើយអត់មានជ្រាវជ្រាវមកអីទេ បាទបាទ រួចតែសាយខ្នងសរសៃអីហ្នឹងអត់ទេ បាទ បានដេកបានពួនអីហ្នឹងស្រួលបួល បាទ វិញហ្នឹងហើយបានបាយបានទឹកអីស្រួលបួល បាទ ធ្វើការងារអីវិញបានទាំងអស់ បាទ ហ្នឹងហើយចា ហើយណាមីងប្រើប្រហែលថ្ងៃឃើញថាបានធូរបានអីហ្នឹងណាមីង ប្រើមករយៈ3ថ្ងៃ 3ថ្ងៃ ចា បាទ បាន3ថ្ងៃហ្នឹងរយៈហ្នឹងធូរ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 ស្រួលហ្នឹងហើយដេកពួនអីបានស្រួលបួលបាយទឹកអីបាន បាទ ដឹងដោះបាយទឹកអីវិញស្រួលបួលហ្នឹងហើយ បាទបាទ ចា មុនឆ្លោះដៃហ្នឹងហើយ បាទ ឆ្លោះដៃរួចវាវាចង់ជើងវាឈឺជង្គង់ បាទ រួចដល់ដើរឆ្ងាយអត់បានវាតឹងសរសៃជើង បាទ រួចដល់បានប្អូនវាឲ្យថ្នាំនឹងលេបទៅវាជាមួយគោអីអត់ចង់អត់អីទេជើង បាទបាទ ចា អញ្ចឹងណាមីងហើយអាការមើណាមីងមិនបងថ្លោះ ចា ថ្លោះណាមីងថ្លោះដៃថ្លោះជើងដើរថ្លោះហ្នឹងដួលឬក៏ អត់ដួល យ៉ាងម៉េច ទេខ្ញុំកម្មធៀងថ្នោតរួចវាឆ្លោះដៃ បាទថ្លោះដៃ ចា ហើយក្រោយមកក៏មានអាបញ្ហាថ្លោះហើយហើយពីមុនមកក៏មានអាបញ្ហាឈឺជង្គង់ឈឺកលាក់ដៃដែរជើងដែរ ចា ណាមីង មានដែរ បាទបាទ រួចដល់បានលេបថ្នាំនឹងទៅរួចវាជា វាបាត់ទាំងអាថ្លោះ ហ្នឹងហើយ អាឈឺជង្គង់ឈឺដៃឈឺជើងអីហ្នឹងក៏ ហ្នឹងហើយអាហ្នឹងក៏បាត់ដែរ បាត់ដែរលែង ចា ធ្វើទុកលែងអីហើយបែបណាដែរណាមី ធ្វើ ងណា ទុំដើរអត់បានកាន់អីក៏អត់បានពោចៅក៏អត់បានដែរ បាទ តែរាល់ថ្ងៃហ្នឹងពោបាន តាំងពីប្រើថ្នាំហ្នឹងទៅប្រើបានហើយ ចា បាទហើយណាមីងណា ធ្វើទុំចៅណាវាធ្វើវាធ្វើយើងឡើងទៅភ្លឹងអត់ដឹងខ្លួនហ្មង បាទ ដេកទៅភ្លឹងហ្មងសន្លប់ បាទមានដល់សន្លប់ទៀត ចា បាទ វា ហើយ ខ្លាំងទៅ ខ្លាំងបាទហើយថាអឺមានឈឺអីឈឺអីមានអីដែរពីមុនមក វាឈឺតាមកលៈដែរកលៈជើងហើយនៅនៅវាថប់អានេះ មានបញ្ហាថប់ ចា ថប់ថប់ក្នុងខ្លួនទៀត ចា ហើយមានទៅពេទ្យទៅអីឲ្យពេទ្យមើលដែរ ទៅពេទ្យហ្នឹងទៅមែនតែនហ្នឹងឯង បាទហើយពេទ្យគេថាម៉េចថប់ថប់ហ្នឹងប៉ះពាល់បែប ថា នោះឬ នឹងគេ ក៏យ៉ាងម៉េច ថាបេះដូងយើងដើរអត់នេះអត់ទៀងទាត់ បាទហើយក្រៅ តែវា ពី ជំវាថាជំងឺនឹងហើយនឹងវាយ៉ាប់ បាទ ហើយវា បាទ វាខ្លាំងពេកហ្នឹងណា បាទ ដល់អញ្ចឹងទៅវាថប់ថប់ទៅវា បាទ ទៅភ្លឹងទៅ លឹងទៅហើយក្រៅពីអាថប់ នឹងថ្លង់អផ្លឹងខ្លួននឹងទៅអត់ដឹងអីហ្នឹង អត់ មានអី ដឹង ទៀតទេមានមានជំងឺអីទៀតទេ អត់ឃើញជំងឺអីឃើញតែអាហ្នឹងហើយឃើញ បាទ តែអាដូចសាឡាក់ដៃជើងហ្នឹងតើវាខ្លាំងមែនតើវាទាញអានេះអីទៅអស់លីងហើយវាក្តៅយំមកដាក់ទាំងហាល់ បាទ ព្រោះនៅតែក្តៅដល់បានឆ្នាំហ្នឹងប្រើទៅវាស្រួល បាទ អត់ឃើញអីឥឡូវហ្នឹង បាត់ហើយ ដូចថាដល់ហើយវាយើងដើរទៅខាងណាខាងណីទៅមកវិញមកអត់បានទេត្រូវតែគេទៅយក អញ្ចឹង ចា បាទតើតាមានអ្នកទៅគ្រាទៅអីមកអត់មករួច ចា ដើរទៅបានតែមកវិញអត់បានទេ មកអត់បាន បាទ កូនទៅយកមកវិញដូចទៅផ្ទះកូនអីហ្នឹងទៅហ្នឹងមកវិញអត់បានឲ្យគេទៅយកមកវិញ មែនតែមីងធ្វើទុក ខ្លាំង ប្រាប់អ៊ីវ៉បតិចថាដាក់មីងកុំមកអត់រួចហ្នឹងវាធ្វើទុកបែបណាបានធ្វើបាន មកអ ដាក់ ត់បានហ្មងវាទាញតែស្អី ទៅទាញតសៃយើងឲ្យតឹងកុំមកអត់រួច ចា ហ្មងលើកដៃ មកអត់ លើកជើងអត់រួចហ្មង អត់រួចហ្មងដៃអីហ្នឹងបាច់អំពើងទេនៅអញ្ចឹង បាទអាហ្នឹងពេលណាមីងមិនទាន់បានប្រើក្របម្សៅយិនសិនម៉ាឡេស៊ីហ្នឹងណាមីងណោះ ចា បាទបាទហើយដល់ពេលក្រោយមកក៏ណាមីងបានប្រើថ្នាំអឺម្សៅក្របម្សៅយិនសិនម៉ាឡេស៊ីនេះណាមីងក៏បានធូរបានអីដើរបានដើរអីរួចវិញឥឡូវអី ចា បាទណាមីងកាលណាមីងមិនទាន់បានប្រើក្របម្សៅយិនសិនម៉ាឡេស៊ីទាំងអាការៈដែលអ្នកមីងឈឺធ្វើទុកអ្នកមីងបែបណាអ្នកមីងរៀបរាប់ពីអាការៈ ឈឺក្បាលឈឺក្បាលវាទាញទៅស្អែកតាំងពីក្បាលទៅខ្នងអញ្ចឹងទៅផុតជើងហ្នឹងទាញដើរអត់កើតណាណា បាទអាការៈហ្នឹងធ្វើឈឺតសៃអ្នកមីងឈឺតសៃ ឈឺ បាទ ឈឺទៅស្អែកវា ហើយអាការៈហ្នឹងធ្វើទុកចាក់ដល់ជើង ចា មកដល់ក្បាលទៀត ហ្នឹងហើយ បាទហើយដើរទៅណាអីទៅណាឲ្យកើតដែរស្រួលដែរ ដើរអត់ស្រួលហ្នឹងហើយដើរទៅធំខាងក្រោយផ្ទះអីទៅអត់បានវាទុនទៀតអាណា ទុនដៃទុនជើងអញ្ចឹងទៅ ហ្នឹងហើយ បាទអញ្ចឹងកាន់អីក៏អត់បានដែរណាមីងណោះ កាន់ដៃកាន់បានតែជើងដើរអត់បាន ដើរអត់បានទេ ចា បាទធ្វើទុកមានក្រហល់ក្រហាយអីដែរជើងអ្នកមីង វាក្តៅ ក្តៅ វាស្ពឹកស្ពឹកអស់ធំជង្គង់ចឹងទៅហើយវាក្តៅមកកណាត់ជើងទៅខំនឹងដូចគេដុតអញ្ចឹង បាទបាទបាទហើយពេលអ្នកមីងលេបក្របម្សៅយិនសិនម៉ាឡេស៊ីនេះទៅក៏បានធូរបានអីទៅហ៎បាត់ទៅហ៎ជំងឺអ្នកមីងហ្នឹងហ៎ ហ្នឹងហើយ បាទ បានលេងចុកលេងអី ដើរបានស្រួលកាន់អីទៅណាទៅណីបានស្រួលហើយ ហ្នឹងហើយ បាទដើរបាន ទៅ ឆ្ងាយបានអីណាអ្នកមីង មើលគោមើលអីស្រួលវិញណា អញ្ចឹង ហើយអ្នកមីងប្រើបានរយៈពេលប្រហែលថ្ងៃដែរអាការៈដែលអ្នកមីងធ្វើទុកពីមុនហ្នឹងបានស្រួលបានអីហ្នឹងឆ្នាំហ្នឹង បានបានបាន3ថ្ងៃហ្នឹង បាន3ថ្ងៃទេ ចា បាន3ថ្ងៃឃើញមានថាឲ្យអ្នកមីងស្រួលណោះអ្នកមីងណា ហ្នឹងហើយ បាទធូរហើយឥឡូវបានធូរបានអីមែនតើអញ្ចឹងអ្នកមីងដើរទៅណាទៅណីអីលែងអីលែងធ្វើទុកដូចមុនណាអ្នកមីងណា ចា